ណែបាយមានគិតរកស៊ីអីមកដេកចេះតែទូរស័ព្ទ អឺទៅខ្វល់អីពុជបងពុជអ្នករកស៊ីតាមអនឡាញដេកអូសទៅទូរស័ព្ទចេះក៏បានលុយដែរយល់ទេ រកស្អីគេមិនដែលឃើញលុយ100រៀលផង ហឹមដំណាក់កាលដំបងណាបានលុយសឹមសឹមទៅដល់ពេលណាជោគជ័យសិទ្ធិហ្មងយើងមិនដូចអាបងអូនឯងអារត់ធំក្លោកអត់ធ្វើអីទេហើយខ្ជិលណាស់តែមិនអូនឯងទុកបាយឲ្យបងហូបហ៎វាស៊ីខ្ទេចនឹងអត់ប្រយោជន៍ហើយអត់គ្រប់បងទេណោះ ឲ្យគ្រប់មិនបើមកឯងបងថ្លៃវាហ្នឹងហើយអាយុតិចជាងវាទៀត អេតិចមិនខ្សែឡើយ សែការចូលទៅដឹងខ្ញុំថា20ឯង អូអូនអើយ20 20តែទោះជាយ៉ាងណាវាមិនត្រូវហៅបងអាអាដែរអាបងអូនឯងអត់ចូលសាលាហ្មងណែណែណែបងប្រាប់ប៉ុន្តែគ្រួសារនឹងដេករឿងញ៉ៃញ៉ៃហ៎ ញ៉ៃញ៉ៃមិនបង អេដីផ្ទះចែកមិនតន់ដេកច្បាស់លាស់មិនមកដេញបងបងចេញក្រៅអស់ទៅ ដេញមិនបងព្រោះអីដីផ្ទះហ្នឹងម៉ែថាចែកបងសិនយើងគ្រាន់មកនៅដោះសិនតា ដល់សន់ល្ងងណាគោសាច់ហ្មងដីផ្ទះនឹងត្រូវបានទៅលើកូនស្រីអីទៅឲ្យគេកូនប្រុសមិនគូទេ អូមែនតាបង ហ្នឹងហើយបងហ្នឹងមិនចង់និយាយទេតែម៉ែអូនឯងលំអៀងណាកូនស្រីមានតែមួយសុកចិត្តបកលដីផ្ទះឲ្យអាបងឲ្យកូនស្រីចេញក្រៅបត់យល់ហ្មងម៉ែអូនឯងអត់ស្រឡាញ់អូនឯងទេ តែផ្ទះនេះបងប្រុសខ្ញុំក៏ខំប្រឹងប្រែងនៅកម្លាំងញើសឈាមគាត់ចង់ឲ្យគាត់ទៅ ណែអាប្រឹងប្រែងនឹងគ្រាន់តែជាកតាបកិច្ចបោះបងប្រុសទេប៉ុន្តែផ្ទះ10ទាំង10ត្រូវបានលើកូនស្រីហ្នឹងហើយ បងនិយាយត្រូវហើយជាម៉ែមិនដែលស្រឡាញ់ខ្ញុំមែនហើយព្រោះអីឃើញតាយកចិត្តទុកដាក់ជាមួយនឹងបងប្រុសរហូតហ្នឹង ហ្នឹងហើយបើសិនជាយើងបានដីបានផ្ទះយើងមិនធូរហើយបើយើងអត់អីទៅខំប្រឹងរកស៊ីតម្រាំមានដីមានផ្ទះដឹងដឹងចំណាស់ណាទៅ អឺម៉ែកុំបារម្ភចាខ្ញុំទៅនិយាយមួយម៉ែហើយផ្ទះនេះបើសិនជាខ្ញុំមិនបានណាគេក៏មិនបានដែរ ហឹមល្អអញ្ចឹងបន្សំជាប្រពន្ធបង តោះ អត់ទេបងចាស់ហើយសិនកម្លាំងអូនអើយ ម៉ែគិតដល់ណាហើយទៅដល់តកូននៅក្រោយផ្ទះយកមកស្ល អូ មក អញ្ចឹងហ៎ស្មានទៅអីអីមានកម្លាំង ការមកដំបងណាធ្វើឯងណាអាសាចានឆ្នាំងអីលាងស្អាតស្អាតដាំបាយដាំទឹកអីស៊ីចុះឥឡូវវិញស៊ីឲ្យតម្លាក់ចោលស៊ីឲ្យតម្លាក់ចោលធ្វើបានលុបចេញលុបចូលលុបចេញលុបចូលណាគ្មានធ្វើអីទេជុលជុល អនឯងលូយគេ អូប្រពន្ធម៉ែណា ប្រពន្ធបងមិន ប្រពន្ធម៉ែខ្ជិលហ្នឹងណាអត់មានជួយធ្វើអីទេស៊ីឲ្យតម្លាក់ចោលស៊ីឲ្យតម្លាក់ចោលទៅបាត់ មិនថាប្រពន្ធបងជួយធ្វើមុនគាត់ទៅធ្វើការគាត់ដាំបាយធ្វើម្ហូបទុកឲ្យហើយអស់ហើយហើយចានគាត់តែអនឯងលាងហ៎ថៃមើលប្តីអនឯងមានធ្វើអីដេកអាស៊ីណា ណែកុំយកប្តីខ្ញុំទៅប្រៀបធៀបមួយប្រពន្ធម៉ែប្តីខ្ញុំគេធ្វើការអនឡាញគេមិនមែនមកប៉ះការងារចឹងចឹងទេប្រពន្ធម៉ែស្រីម៉ែមិនប្រើប្រពន្ធម៉ែធ្វើទៅ ហើយចាអនឯងស្រីទេតាបើប្តីអនឯងធ្វើអនឯងធ្វើទៅតើលោកបាចាំនិយាយច្រើននេះសាប៊ូបោកអាវសាប៊ូដុសខ្លួនសាប៊ូលាងចាននេះអស់ហើយអនឯងតែញហ៎ ខ្ញុំមិនតែញ អត់តែញមិនឃើញថាតែញម្នាក់ម្ដងហី ខ្ញុំប្រើតិចជាងគេបែងប្តីប្រពន្ធម៉ែហ្នឹងប្រើច្រើនជាងគេទិញខ្លួនឯងទៅខ្ញុំអត់ទិញទេ គីមអនឯងនិយាយចឹងមានន័យថាម៉េចទឹកភ្លើងរាល់ខែប្តីប្រពន្ធបងអ្នកបងប្តីប្រពន្ធឲ្យដែរជួយបងឯងហើយរបស់ប្រើប្រាស់រាល់ថ្ងៃនេះថាដាក់វេនគ្នាទិញដល់ដល់វេនអនឯងមិនឯងទិញអនឯងចង់ម៉េច ខ្ញុំមានចង់មិនតែខ្ញុំមិនទិញបែងចង់មិនចា អនឯង ណែហើយមាននឹងអីណាថៃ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  រត់អនឯងគិតមើលសាប៊ូដាក់វេនគ្នាទិញឥឡូវដល់វេនអាគីមទិញហើយវាអត់ទិញធ្វើម៉េចនេះឥឡូវនេះ គីមហើយធ្វើយើងអត់ត្រូវទេណាគីមណែពីរអ្នកហ្នឹងត្រូវដូរវេនគ្នាទិញខែហ្នឹងឯងទិញខែគាត់មិនសិតទិញតែអញអត់ទិញទេពួកអីអញអត់តមានប្រពន្ធ ជីស្អីគេនេះចាឯងធ្វើការរាល់ខែលុយឯងទុកនៅណា អញមកអញឲ្យម៉ែហើយដល់វេនឯងទិញឲ្យមិនទិញទៅ យីអាពីក្បាលនេះឃើញឯងស្រីដែរចង់រកបានមួយខាំអញមែនហា អញមកចា ណែណែមក រត់រត់បាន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  ណែមិនបីអ្នកហ្នឹងហ่ะឆ្លងឆ្ងាយហ្នឹងហ่ะយ៉ាងម៉េច ឆ្លើយមក ហើយមានរឿងអីហ่ะឆ្លោះគ្នាមកឆ្ងាយហ្នឹង នេះម៉ែវាតាំងពីមានប្តីមកវាហាពួកខ្ញុំតែក្បាលឯងក្បាលឯងឥឡូវផ្លាយបង អាគឹមម៉ែប្រាប់ប្រហែលដងហើយគេបងទៅតែគ្រប់គេឥឡូវសុំទោសបងបងវាមក ម៉ែកាជើងពួកវាហ្នឹងខ្ញុំសុំទោសពួកវាចាញ់ ម៉ែមើលចរិតវា អើយអាគឹមអាគឹមណែយើងជាបងគេប្អូននិយាយខុសត្រូវអីតិចតួចកុំប្រកាន់អីធ្វើใจធ្ងន់តិចណាកូន ខ្ញុំដែរប្រកាន់វាពីអង្កើសួរវាស្រួលបួលនិយាយវាស្រួលបួលវាកំហកដាក់ខ្ញុំអញ្ចឹងហ្នឹង អើយទៅយើងបងគេទ្រាំមកដូចរត់វ៉ាន់ណាទៅស្រេចដាក់ប្អូនម្លឹងម្លឹងគ្នាកូនពៅផងហីមកចាំម៉ែនិយាយវា បានមែន ពួកឯងនេះអាបាក់និយាយគ្នាណាបាក់ចិត្តអាឆ្លោះគ្នាមួយឆ្ងាយមួយឆ្មាហ្មង ណែណា ចាបង អេបានកូនភាសាច្រើនបើសុបាយចិត្តហ៎ សบายចិត្តហ៎សบายចិត្តចង់ងាប់ហើយបើងាប់បានងាប់ទៀតខ្ញុំហ្នឹង ហឹមងាប់បានងាប់ទៀតមែនយល់ហ៎ រាល់ថ្ងៃហ៎បងតឹងទ្រូងមួយតឹងទ្រូងឆ្លោះគ្នារហូតអស់ពីរឿងមួយចូលរឿងមួយអស់ពីរឿងមួយចូលរឿងមួយខ្ញុំមិនដឹងនិយាយយ៉ាងម៉េចទេបងហត់ហ៎ ឆ្លោះគ្នាស្អីគេអាបងឃើញបងប្អូនវាស្រឡាញ់គ្នាសឹងអីហ្នឹង ហ្នឹងហើយបងកាលពីមុនណាវាស្រឡាញ់គ្នាណាវាមិនចេះឆ្លោះគ្នាអីទេតែតាំងពីការឲ្យមានប្តីមានប្រពន្ធមកបងលើកខ្វះទិញទួញបានទេតែសាប៊ូកក់សក់សាប៊ូលាងចានគ្រាន់តែស៊ីឲ្យអត់លាងចានហ្នឹងក៏ឆ្លោះគ្នាដែរខ្ញុំមករងថ្ងៃតឹងទ្រូងនោះតឹងទ្រូងដល់ហើយបងអើយ ណែអារឿងបងប្អូននៅជាមួយគ្នាឆ្លោះគ្នាហ្នឹងវាមិនសឹងតែគ្រប់គ្រួសារហ្នឹងបើយល់ល្អអាណាការឲ្យឲ្យវាទៅនៅក្រៅអាណាការឲ្យទៅនៅក្រៅហ្មងទៅវាស្រួលហ៎ បងអើយខ្ញុំចង់ធ្វើអញ្ចឹងណាបងហើយបងឯងនិយាយស្រួលណាបងឯងអត់មានកូនខ្ញុំកាកាឲ្យក៏ឲ្យចាញ់ដែរដូចអាសិតដោយដូចអាគីមក្តោយតែខ្ញុំឲ្យអាសិតតែញ៉ាំម៉ែខ្ញុំឥឡូវអត់ទាន់មានធនធានទេម៉ែខ្ញុំសុំនៅនឹងម្ដងសោនសិនខ្ញុំក៏ឲ្យនៅតែពេលអាគីមវាការហើយខ្ញុំថាឥឡូវអាគីមឯងទៅនៅផ្ទះខាងប្តីទៅអីម៉ែបងសិននៅបានខ្ញុំនៅសិនមកខ្ញុំអត់ទាន់មានលុយហើយចុះបើយើងអត់ឲ្យទៅវាថាកក់វាស្រឡាញ់កូនលំអៀងខ្ញុំពិបាកណាបងបងឯងនិយាយស្រួលតែខ្ញុំធ្វើវាពិបាកយើងចិត្តម៉ែតែអញ្ចឹងខ្ញុំក៏ឲ្យនៅអញ្ចឹងក៏វាឆ្លោះគ្នាតែឥឡូវវាឆ្លោះខ្លាំងជាងគេតែអារត់ហាគីមឯងអញ្ចឹងខ្ញុំគិតរកប្រពន្ធអារត់អារត់ចេញមួយទៀតហើយខ្ជិលហត់ណាស់បងអើយ ណែតាកូនភាសាពីរអ្នកឆ្លោះគ្នាដោះស្រាយមិនចេញផងទម្រាំតាកូនភាសាទី3មកឆ្លោះគ្នាបាយផ្ទះហី អត់អីទេបងតែពេលការឲ្យខ្ញុំឲ្យវាចេញឲ្យខ្ញុំមិនឲ្យវានៅទេ ចេញទៅណាបើឮថារត់ស្រឡាញ់កូនគេនៅមណ្ឌលហ្នឹង អត់ទេមួយនៅមណ្ឌលនោះវាឈប់ស្រឡាញ់ហើយឥឡូវវាស្រឡាញ់កូនគេនោះមានផ្ទះមានសបែងតាបងអត់អីទេតែការឲ្យខ្ញុំឲ្យវាចេញហើយ ណែឥឡូវឧទាហរណ៍ថារត់ការហើយវាថាសុំនៅបដោះសន្នឲ្យគិតម៉េច អីអានឹងចាប់ដល់ពេលនេះខ្ញុំគិតទៀតទៅបង អេហើយត្រូវគិតឲ្យហើយណាបងគ្រាន់តែផ្ដល់ជាយោបល់ទេថាក្នុងចំណោមកូន3នាក់ហ្នឹងផ្ទះមួយហ្នឹងឯងត្រូវឲ្យកូនមួយណាអញ្ចឹងអាពីរផ្សេងទៀតហ្នឹងឯងចែកដីឲ្យវាធ្វើផ្ទះនៅរៀងខ្លួនទៅ បើតាមចិត្តខ្ញុំហ៎បងផ្ទះហ្នឹងខ្ញុំឲ្យកូនសិតហើយព្រោះអីគ្នាហត់នៅជាងគេតែបើខ្ញុំឲ្យកូនសិតណាខ្ញុំដឹងថាចរិតកូនគឹមគឺប្រកែកចំណែនណាស់ហើយសំនៅជាមួយគ្នាចេះទៀតផងអូយពិបាកណាស់បងអើយខ្ញុំខ្ញុំអត់ដឹងនិយាយមិនទេ ណែយើងធ្វើជាម្ដាយត្រូវបែងចែកអាដាច់ហ៎កុំនៅតាក់ទៀមអីផ្ទះហ្នឹងបើថាឲ្យអាណាគឺឲ្យអាហ្នឹងអាដាច់ហ្មងណែបងប្អូននៅជុំគ្នាពេលខ្លះដោយសារតែផ្ទះហ្នឹងវាស៊ូគ្នាវាយគ្នាកាប់គ្នាក៏មានដែរណា ហេបងរឿងគ្រួសារខ្ញុំខ្ញុំចេះចាត់ចាញហើយកូនចៅខ្ញុំតែគ្រាប់ពូជខ្ញុំសិតល្អល្អបងអត់មានណាទៅកាប់គ្នាកាប់អីចឹងទេឲ្យវាក៏ស្លូតខ្ញុំក៏ស្លូតដែរបងកុំចេះតែនិយាយចឹងនិយាយចឹងនោះអប្រៃមាត់ទេបងណែបងកូនខ្ញុំខ្ញុំមិនចឹងតាំងទូចខ្ញុំឆ្កល់ចរិតច្បាស់ណាស់វាគ្មានរឿងនឹងកើតឡើងទេ អាឥឡូវបើឯងមិនស្ដាប់បងអត់អីដែរឥឡូវបងញ៉ាំផ្ទះញ៉ាំទូរស័ព្ទហ៎ អាយ៉ាចឹងតាបានអត់យកប្រពន្ធអាងអីសាប់ដៃខ្លួនឯងចឹងតា ហេគិតដល់ណាបងបេះស្វាយយកទូរស័ព្ទ ហើយចាំបងឯងគិតដល់ណាខ្ញុំគិតថាបងឯងបេះស្វាយទៅសាប់ទឹកត្រីហ្នឹងខ្លួនឯងហ្នឹងអាបើមានប្រពន្ធប្រាប្រពន្ធណា អីគាត់និយាយរឿងសាប់ស្វាយសោះចេញណានេះឈុយ គិតច្រើនដល់ខ្លួនឯងចាប់ហ្មង ម៉ែហាខ្ញុំមកមានកាយទេម៉ែ អូម៉ែមានការចង់និយាយមួយកូនតិចហ្នឹងណាតោះណាគីមកនៅវាទៅសាបាត់ព្រោះអីម៉ែអាយៈហ្នឹងណាម៉ែឃើញបងប្អូនខ្លួនឯងឆ្លោះនេះរហូតហ្មងណាកូនឥឡូវម៉ែគិតអញ្ចេះអារត់ការហើយហ្នឹងអារត់ហាគីមម៉ែចែកឲ្យដីមួយហាត់ម្នាក់ហើយនឹងមាសមួយតឡឹងម្នាក់ហើយកូនឯងបានដីផ្ទះហ្នឹងហើយនឹងដីចកាតែកូនឯងចាំម៉ែអញ្ចឹងណាកូនកូនឯងគិតមិនដែរ អត់អីម៉ែខ្ញុំសាច់តែលើម៉ែរឿងហ្នឹងខ្ញុំអត់ទាន់ហ៊ានសម្រេចចិត្តទេម៉ែសាច់លើម៉ែ ម៉ែក៏មិនទាន់ហ៊ានសម្រេចចិត្តដែរកូនបានម៉ែហៅកូនឯងមកភាសាសិនហ្នឹងណា ណ៎ខ្ញុំថាលំអៀងលំអៀងមែនខ្ញុំមិននៅពីអ្នកម៉ែកូនចែកទ្រព្យគ្នាស្ងាត់ស្ងាត់